លោកខ្ញុំគិតថាមានហេតុផល3ដែលធ្វើឲ្យឡានអាកាសនីនៅក្នុងប្រទេសកម្ពុជារបស់យើងហ្នឹងគឺមានកំណើងកានឡើងច្រើនដើម្បីកាត់បន្ថយនៅការបំពល់បាក់ឋានឬក៏រឿងរ៉ាវផ្សេងៗបាទនៅក្នុងប្រទេសកម្ពុជារបស់យើងតែកតឹងនឹងបាក់ឋានផ្ទាល់តែម្ដងណាខ្ញុំគិតថាទី1មិនថាក្រុមហ៊ុនមិនថាអ្នករៀបចំទេតម្លើងនៅ스테សិនឆាជឲ្យបានច្រើនតាមដែលអាចធ្វើទៅបានហើយជាវិស័យថ្មីថ្មីយើងបានដឹងឲ្យមានចំនួន200 unit ប uh, uh, um, uh, e, uh, ាទដែរក្រុមហ៊ុនサផតសម្រាប់តម្លើងតាមម្ដងថាតម្លើងនៅតាមមណ្ដាខេត្តណាខ្លះរីទ្ធធនីណាខ្លះទេបាទអានឹងរឿងទី1យើងបង្កើតឲ្យបានច្បាស់ទៅហើយឯកជនបើគាត់ចូលរួមតម្លើងដែរគឺអស្ចារ្យមែនតើហើយរឿងទី2បាទគឺតេតិនតឹងក្រុមហ៊ុនផ្ដាល់គួរថារៀបចំវគ្គឬក៏ធ្វើការបណ្ដុះបណ្ដាលបច្ចេកវិទ្យាហ្នឹង ទៅដល់ជាងតាមបណ្ដាខេត្តដើម្បីឲ្យពួកគាត់យល់ដឹងយើងលើកបេណឺបហាញហើយធ្វើការផ្សព្វផ្សាយទៅថាមានជាងនៅខេត្តណាម្ដុំណាអីផ្សេងៗអញ្ចឹងទៅដើម្បីឲ្យអ្នកប្រើប្រាស់តាមបណ្ដាខេត្តគាត់មានទំនុកចិត្តនៅក្នុងការប្រើប្រាស់កុំឲ្យតាឡានឹងមានបញ្ហារុញតំពេញឬក៏អញ្ជើញជាងមកវិពេញអីអញ្ចឹងទៅសេវីសសេវាកម្មឆាជអីវាចរន្តខាតពេលវេលាផងដែរអាហ្នឹងរឿងទី2ដល់ពេលតាក់ទិនរឿងទី3 អឺ maintenance ទៅមិនមិនមែនឲ្យខ្ញុំអ្នកផ្ដោតអនិស័យទៅគឺមានគេថាយើងគួរតែមានមានតេកទិនតឹងការធ្វើ trading ការទិញលានត្រឡប់ទៅវិញនៅក្នុងករណីថាអ្នកណាត្រូវការដោះដូរឡើងសេរីឡើងអីមាន thym មានជាលក្ខណៈក្រុមហ៊ុនដាច់បလိုက်មួយមកសម្រាប់ support ទៅលើឡាន អ uh, hmm. ော်ឡានដល់ទៅខ្ញុំគិតថាគឺល្អមែនតើព្រោះថាឡានមួយចំនួនមកស្រុកខ្មែរយើងថ្មីពេកឡានខ្លះបងប្អូនទិញមកតម្លៃ30,000នៅពេលលក់វិញបានតម្លៃតែ20,000ឬក៏10,000ក្រាស់ហើយក៏អាចថាបានដែរអញ្ចឹងបើសិនជាយើងធ្វើរឿងទាំង3នឹងបានខ្ញុំគិតថាទីផ្សារនៃការលក់ហើយនឹងដោះដូរសម្រាប់ឡានអក្សរសនីនឹងកាន់តែមានកំណើនកើនឡើងខ្លាំងតែម្ដងនៅក្នុងប្រទេសកម្ពុជាអូខេអរគុណ